ញ្ញាធរខុំបឹងព្រួនឹងស្ថាបនាសំណងបង្ហៀតទឹកតាណុកក្រុងចំណាយ200លានរៀលសម្រាប់ស្រោចស្រង់ដំណាំស្រូវរបស់ប្រជាពលរដ្ឋការស្ថាបនាផ្លូវក្រាគ្រោះក្រហមគឺប្រាប់ប្រាស់មិនបានយូរអង្វែងហើយត្រូវបានអញ្ញាធរប្រែក្លាយមកជាផ្លូវបេតុងវិញម្ដងជាក់ស្ដែងនៅសាលាខុំបឹងព្រួស្រុកត្បូងឃ្មុំនាព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2024នេះផ្លូវបេតុងប្រវែង200ម៉ែត្រត្រូវបានដាក់ឲ្យដេញថ្លៃជាសាធារណៈលោកស្រីម៉ៅមេឃុំបឹងព្រួបានឲ្យដឹងថានៅក្នុងឃុំបឹងព្រួទាំងមូលមានសរុបចំនួន11ភូមិហើយត្រូវបានអញ្ញាធរជួយអភិវឌ្ឍផ្លូវដីក្រាគ្រោះក្រហមគឺមានគ្រប់ភូមិតែម្ដងដែលមើលឃើញពីគុណភាពផ្លូវដីប្រើប្រាស់មិនបានយូរទើបប្រែក្លាយអភិវឌ្ឍមកជាផ្លូវបេតុងវិញម្ដងដើម្បីប្រយោជន៍សាធារណៈគឺបងប្អូនប្រជាពលរដ្ឋប្រើប្រាស់បានយូរអង្វែងលោកមេឃុំបឹងព្រួមានប្រសាសន៍រំលឹកថាឆ្នាំ2023កន្លងទៅក្រុមហ៊ុនថេងរីតាបានដេញផ្លូវបេតុងមួយកន្លែងប្រវែង700ម៉ែត្រនៅក្នុងភូមិបឹងព្រះឃើញថាទឹកដៃក្រុមហ៊ុននេះស្ថាបនាបានល្អតែបើឆ្នាំមុនមុនគឺពុំសូវល្អប៉ុន្មានទេដល់ឡែកមកដល់ឆ្នាំ2024នេះផ្លូវបេតុងប្រវែង200ម៉ែត្រស្ថាបនាបន្តពីផ្លូវឆ្នាំមុនដោយដេញបានទៅលើក្រុមហ៊ុនថេងរីតាដដែលក្នុងតម្លៃ105លានរៀលចំពោះការស្ថាបនាផ្លូវបេតុងទើបតែបានចំនួន2ភូមិស្មើប្រមាណ 30% ប៉ុណ្ណោះលោកមេឃុំបន្តថាដោយឃើញការលំបាកប្រជាកសិករមិនមានទឹកសម្រាប់ប្រើប្រាស់ក្នុងការបង្កបង្កើនផលដំណាំស្រូវបឹងកគីត្រូវរីងស្ងួតរងបាតុភូតអេនីណូដោយអញ្ញាធរបានសិក្សាស្ថាបនាសាងសង់សំណងបង្ហៀតទឹកតាណុកមានប្រវែង30ម៉ែត្រដែលគ្រោងនឹងរៀបចំដេញថ្លៃនៅពេលខាងមុខណាមួយសំស្របព្រោះថាទឹកដែលស្តុបទុកគឺអាចឲ្យបងប្អូនកសិករប្រើប្រាស់បានរហូតដល់9ភូមិឯណោះមេឃុំបឹងព្រួបញ្ជាក់ថាក្នុងឆ្នាំ2025ខាងមុខនឹងប្រើប្រាស់កញ្ចប់ថវិការបស់រាជរដ្ឋាភិបាលទម្លាក់មកថ្នាក់ក្រមជាតិដើម្បីស្ថាបនាផ្លូវបេតុងមួយខ្សែនៅភូមិទួលកំពតទី3បន្តមកឃុំពីមជីឡាំងដែលទីនោះជាប្រភេទផ្លូវដីប្រជាពលរដ្ឋអូនត្អែពិបាកក្នុងការធ្វើដំណើរដូច្នេះប្រែក្លាយទៅជាផ្លូវបេតុងដែលមានប្រវែង3000ម៉ែត្រនឹងធ្វើឲ្យពួកគាត់សប្បាយរីករាយហើយងាយស្រួលដឹកកសិផលមកកាន់លំនៅឋាននិងទីផ្សារដោយឆាប់រហ័សទៀតផង។